ជាបរតជាង100គ្រួសារបានលើកគ្នាតវ៉ារឿងអុកញ៉ាពេងជាចាក់ដីរំលោភយកអូក្រុមប្រជាពលរដ្ឋប្រមាណជាង100គ្រួសារកាលពីចុងសប្តាហ៍កន្លងទៅបានប្តឹងទៅអាជ្ញាធរមូលដ្ឋានឲ្យជួយអន្តរាគមន៍ទប់ស្កាត់នៅការចាក់ដីរំលោភចំណីអូពីសំណាក់លោកអុកញ៉ាពេងជាបន្ទាប់ពីពួកគេបានរកឃើញរជនក្នុងការចាក់របស់លោកអុកញ៉ា កំពុងតែធ្វើសកម្មភាពចាក់លុបអូនៅចំណុចភូមិ5សង្កាត់លេខ4ក្រុងព្រះសីហនុបើតាមក្រុមអ្នកប៉ាវ៉ាបានដឹងថាការចាក់ដីអូធ្វើឡើងដោយលោកអញ្ញាពេងជានេះគឺជាលើកទី2ហើយពួកគាត់ថាការចាក់ដីលុបអូនេះកន្លងមកធ្លាប់មានម្ដងហើយដោយបានធ្វើឲ្យផ្ទះរបស់ពួកគាត់ចលិចពួកគាត់បន្តថាការពីអូនៅមានទំហំ8ម៉ែត្រផ្ទះរបស់ពួកគាត់បានលិចម្ដងម្កាលរហូតដល់លោកអញ្ញាពេងជាចាក់ដី លើកទី1ធ្វើឲ្យផ្ទះរបស់ពួកគាត់លិចស្ទើររាល់ពេលដែលមានភ្លៀងតែនៅពេលនេះលោកអុកញ៉ាពេងជាដដែលក៏បានធ្វើសកម្មភាពចាក់រំលោភជាលើកទី2បន្ថែមទៀតទើបពួកគាត់ចេញមុខប្រឆាំងចេតិយខាតមិនអនុញ្ញាតឲ្យលោកអុកញ៉ាពេងជាធ្វើអ្វីតាមអំពើចិត្តដោយអ้างអំណាចទឹកលុយបន្តទៀតបានទេចំពោះការតវ៉ារបស់ក្រុមប្រជាពលរដ្ឋនេះកាលពីល្ងាចថ្ងៃអាទិត្យម្សិលមិញលោកអ៊ីសុកលេងដែលជាអភិបាលក្រុងព្រះសីហនុ បានអញ្ជើញតំណាងប្រជាពលរដ្ឋមកធ្វើការសាកសួរហើយសូមឲ្យប្រជាពលរដ្ឋមានអំណះអំណាងនិងពាក្យបណ្ដឹងជាមុនសិនបន្ទាប់មកលោកនឹងអញ្ជើញលោកអញ្ញាពេងជាមកសាកសួរជុំវិញបញ្ហាចាក់ដីនេះថាតើមានឯកសារអ្វីខ្លះដែលជាសំអាងកម្មសិទ្ធិនោះតែបើគ្មានអ្វីជាសំអាងនោះទេលោកនឹងដោះស្រាយរឿងរ៉ាវទាំងនេះជូនដល់ប្រជាពលរដ្ឋវិញ